បាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាហើយថ្ងៃនេះខ្ញុំសូមចែកម្លែកនៅប្រធានបទថ្មីមួយទៀតតទៅនឹងមានន័យថាយើងស្រឡាញ់ប្រទេសជាតិដែលយើងរស់នៅឬក៏យើងគាត់ថាយើងកាលដំណាយើងស្រឡាញ់ទីកន្លែងដែលយើងរស់នៅឬក៏គេថាយើងកុំភ្លេចនៅដើមកំណើតខ្លួនយើងដោយសារតែយើងម្នាក់ទោះយើងបានទៅរស់នៅដល់ខាងក្រៅប្រទេសឬក៏នៅរស់នៅទៅដល់នេះឯណាក៏ដោយក៏យើងត្រូវតែនឹកឃើញប្រទេសជាតិយើងដែលយើងបានរស់នៅយើងបានមានជីវិតរស់នៅហើយយើងមានឪពុកម្ដាយមានបងប្អូនសាច់ញាតិរបស់យើងដែលបានកើតមកបានធ្វើរឿងល្អៗជាមួយគ្នាហើយមិនថាឪពុកម្ដាយបងប្អូនឬក៏មិត្តភ័ក្តិឬក៏អ្នកដែលបានរួមជាមួយការងារជាមួយគ្នាដែរល្អយើងឃើញនៅពួកគាត់ហើយយើងកុំភ្លេចនៅដើមកំណត់ផងយើងព្រោះថាយើងទាំងអស់គ្នាយើងក៏ដឹងស្រាប់ថាយើងម្នាក់យើងបានរស់នៅក្នុងប្រទេសដែលយើងបានមានដើមកំណើតកើតមកយើងមានឪពុកម្ដាយយើងទៅយើងមានអារម្មណ៍ថាយើងសប្បាយចិត្តក៏យើងរីករាយនឹងប្រទេសដែលយើងបានរស់នៅផងដែរហើយយើងក៏គិតថាយើងម្នាក់យើងវាអត់មានចង់ឲ្យបានឲ្យវាលើសលប់ពីអ្វីដែលយើងចង់បានដោយយើងធ្វើរឿងអាក្រក់ទៅលើអ្នកដទៃឬធ្វើរឿងបាបកម្មអីទេប៉ុន្តែបើយើងកើតមកជាមនុស្សហើយយើងគួរតែរៀនរស់នៅប្រទេសណាឬទីកន្លែងណាក៏ដោយក៏យើងព្យាយាមធ្វើអំពើល្អបានច្រើនយើងចែកម្លែកគ្នាមិនថាយើងជាអ្នកដែលធ្លាប់ស្គាល់គ្នាយើងអ្នកធ្វើការឬក៏យើងអ្នករកស៊ីអីទេគឺមានន័យថាយើងបង្កើតមនុស្សមកគឺយើងគឺតែកើតមានមនុស្សល្អច្រើនជាជាងកើតមានមនុស្សពួកដែលសាងអាក្រក់សាងបាបកម្មដោយសារតែយើងទាំងអស់គ្នាយើងត្រូវការជីវភាពឬក៏ជីវិតមួយដែលរស់នៅដែលសាមញ្ញមានគ្រួសារមានប្រិយប្រពន្ធមានក្រុមគ្រួសាររៀងខ្លួនអញ្ចឹងទៅយើងសម្បូរសប្បាយជាមួយនឹងអ្វីដែលយើងមានហើយយើងក៏បានរស់នៅក្នុងប្រទេសដែលយើងស្រឡាញ់ទៀតនោះធ្វើឲ្យយើងនឹងក៏រីករាយក្នុងឆាកជីវិតដែលយើងរស់នៅដែរដូចខ្ញុំនិយាយចឹងថាពីវគ្គមុនគឺយើងរស់នៅគឺយើងមានពេលវេលាកំណត់ផងយើងបើសិនជាយើងម្នាក់នៅតាមបើថាឧទាហរណ៍មនុស្សម្នាក់ព្យាយាមធ្វើនៅរឿងអាក្រក់ឬរឿងបាបកម្មឬក៏ម្នាក់នៅបន្តណាកំណត់ឈ្នានីសគ្នាឬបីកន្លែងធ្វើការដោយបើសិនម្នាក់នៅធ្វើរឿងអាក្រក់ធ្វើរឿងបាបកម្មនៅឈ្នាននេះនោះឬក៏បានលុយច្រើនជាងអញនឹងបានប្រាក់ខែច្រើនជាងអញឬក៏ការងារនេះនោះច្រើនជាងអញចឹងទៅធ្វើឲ្យខ្លួនយើងនឹងក៏វាអត់មានតម្លៃដែរព្រោះតែយើងនៅសាងនៅអំពើអាក្រក់ហ្នឹងបើមិនជាយើងរស់នៅក្នុងកន្លែងណាឬប្រទេសណាក៏ដោយគឺយើងគិតថាយើងរស់នៅគឺយើងចង់ឲ្យប្រទេសកន្លែងដែលយើងរស់នៅហ្នឹងគឺរីកចម្រើនមិនថាកន្លែងដែលយើងរស់នៅជាក្រុមគ្រួសារឬក៏សហគមន៍ដែលយើងរស់នៅឬក៏ទីកន្លែងណាដោយយើងបានរស់នៅគឺយើងមានអារម្មណ៍យើងសប្បាយចិត្តហើយយើងក៏ចង់ឲ្យកន្លែងដែលយើងរស់នៅវាមានភាពសម្បូរសប្បាយហើយក៏កើតមានមនុស្សល្អច្រើនមិនថាមនុស្សល្អវាកើតច្រើនធ្វើឲ្យខ្លួនយើងក៏យើងគិតថាយើងរីករាយនៅក្នុងចិត្តផងយើងដែរមិនមែនថាយើងម្នាក់អ្នកខ្លះទៅកើតមកវានិយាយថាផ្នត់កំណត់ខ្លួនពួកគាត់អាចថាជាកំណត់អកតេផលមនុស្សយើងក៏មិនអាចទៅខាត់ពួកបុគ្គលឬក៏លក្ខណៈអត្តចរិតមនុស្សម្នាក់បានដែរប៉ុន្តែយើងគិតថាយើងធ្វើម៉េចឲ្យវាល្អប្រសើរសម្រាប់ខ្លួនយើងបានហើយយើងក៏គុំទៅបំពេញគេឬក៏យើងទៅគុំទៅសាងបាបកម្មជាមួយគេហ្នឹងវាគ្រប់គ្រាន់សម្រាប់យើងហើយបើសិនជាយើងបង្កើតជាក្រុមហ៊ុនឬក៏យើងរកស៊ីក៏ដោយយើងគិតថាយើងម្នាក់យើងគួរតែរៀនក្នុងការដែលយើងរៀនរស់ក្នុងការដែលយើងចេះចែកគ្នាឬក៏យើងរៀនរស់ដើម្បីរស់នៅក្នុងបើថាប្រទេសដែលយើងរស់នៅហ្នឹងគឺយើងរស់នៅដើម្បីជួយគ្នាចេះចែកម្លែកគ្នាអញ្ចឹងទៅធ្វើយើងក៏សប្បាយចិត្តនៅក្នុងឆាកជីវិតរបស់យើងដែរព្រោះថាឆាកជីវិតរបស់យើងក៏យើងមិនដឹងថាខ្លួនយើងនឹងវាមានជីវិតនឹងរស់នៅរយៈពេលបានអាយុប៉ុណ្ណាដែរព្រោះថាម្នាក់វាអត់ទៀងទេអាចស្លាប់ថ្ងៃណាក៏មើលមិនឃើញដែរអញ្ចឹងខ្ញុំតែងតែបានលើកប្រធានបទមួយពីប្រធានបទមួយហើយខ្ញុំក៏និយាយពីតទៅនឹងក្តីស្រឡាញ់ឬក៏យើងចង់ឲ្យកន្លែងឬក៏ប្រទេសជាតិយើងនឹងមានការអភិវឌ្ឍឬក៏មានធនធានល្អហើយយើងក៏នឹកឃើញថាយើងបានកើតជាមនុស្សហើយយើងក៏បានមានសំណាងហើយយើងក៏បានរីករាយនឹងឆាកជីវិតដែលយើងរស់នៅសប្តាហ៍ផងដែរហើយយើងក៏មិនចង់ឲ្យកន្លែងដែលយើងរស់នៅឬប្រទេសដែលយើងរស់នៅហ្នឹងគឺវាមានមនុស្សសាអាក្រក់ឬក៏សាបាបកម្មច្រើនដោយសារតែខ្ញុំធ្លាប់បានជួបនៅក្នុងឆាកជីវិតផងខ្ញុំជួបនៅគ្រួសារផងខ្ញុំអញ្ចឹងទៅគឺវាមានអ្នកខូចសាងល្បិចបាបកម្មធ្វើបាបយើងតាំងពីក្មេងរហូតមកដល់សប្តាហ៍ហ្នឹងឬក៏អ្នកដែលរស់ស៊ីបោកប្រាស់យើងក្រហើយហ្នឹងវាបោកលុយយើងទៀតយើងរស់នៅសុំតែមកសុខឬក៏យើងត្រូវការ
ផ្លូវដោះស្រាយជីវភាពហ្នឹងព្រោះវានឹងវាខូចទៅទៀតអាហ្នឹងបើយើងវាឆ្អែតចោលក្នុងការដែលយើងរស់នៅក្នុងការដែលយើងកើតជាមនុស្សណាយើងគិតថាយើងចង់តែធ្វើល្អឬក៏យើងចេះតែចែកគេតែវាមានពួកថោកអស់ទាំងហ្នឹងវាធ្វើរឿងទាំងអស់ហ្នឹងអញ្ចឹងទៅហើយយើងគិតថាយើងគ្រាន់តែរស់នៅយើងគិតថាយើងចែកគេរស់ទៅវាគ្រប់គ្រាន់សម្រាប់យើងតែវាមានបុគ្គលខ្លះវាលោភលន់ឬក៏វាស្គាល់ឬក៏វាធ្លាប់សាងអាក្រក់អីបានគឺវាធ្វើនៅរឿងថោកទាបទាំងអស់ហ្នឹងអញ្ចឹងទៅហើយយើងគិតថាយើងអត់មានទីមទីអីច្រើនទេគឺយើងចង់ឲ្យគ្រួសារយើងឬក៏កន្លែងដែលយើងរស់នៅប្រទេសដែលយើងរស់នៅហ្នឹងគឺវាកើតមានមនុស្សល្អច្រើនអញ្ចឹងទៅធ្វើខ្លួនយើងហ្នឹងក៏យើងរីករាយប្រទេសយើងក៏វាកាន់តែមានធនធានល្អប្រទេសក៏កាន់តែអភិវឌ្ឍអញ្ចឹងទៅធនធានក្រោយៗនោះវាមានមនុស្សល្អច្រើនកុំឲ្យវាមានមនុស្សដែលចេះតែបោកគ្នាឬក៏ចំណាយឈាននេះគ្នាអីមួយឬក៏ក្រុមហ៊ុនប្រកួតប្រជែងសាងបាបកម្មលើគ្រួសារអ្នកនេះអ្នកនោះអញ្ចឹងទៅសួរថាទៅពេលណាដែលយើងមានធនធានល្អនៅពេលណាដែលយើងកើតបានមានមនុស្សល្អឬក៏យើងក្នុងការដែលយើងចេះអប់រំពួកគាត់ហ្នឹងឲ្យដើរទៅលើផ្លូវល្អបានព្រោះយើងម្នាក់យើងមិនទៅចង់តែប៉ះពាល់គេទេតែអាគេវិញហ្នឹងទេដែលចង់មកបំពេញយើងបោកប្រាស់លុយយើងហើយយើងស្រឡាញ់ការងារដែលយើងធ្វើហ្នឹងសឹងតែវាមិនបានការងារដែលបានធ្វើនឹងឲ្យអស់ពីចិត្តដែលយើងស្រឡាញ់ផងឬក៏យើងគិតថានៅក្នុងវិស័យអីមួយដែលយើងដើរហ្នឹងគឺយើងចង់ដើរដើម្បីចេះជួយចេះចែកម្លែកអ្នកដទៃទេប៉ុន្តែគេអាងខ្សែបពួកអាងគ្នាអាងខ្នងអីចឹងទៅយើងសម្បីយើងស្រឡាញ់វាបំផ្លាញអ្វីដែលយើងស្រឡាញ់ហ្នឹងដែរព្រោះយើងរកមកដើម្បីដោះស្រាយជីវភាពបានដោះស្រាយនៅក្នុងដែលយើងត្រូវការដល់ថ្លៃអាហារឬក៏យើងថ្លៃសាងចាក់សាំងអីទាំងប៉ុណ្ណឹងហើយឬក៏យើងបានតែអ្វីដែលយើងចង់ទិញគឺយើងទិញរបៀបប៉ុណ្ណឹងរបស់ដែលយើងស្រឡាញ់ប៉ុណ្ណឹងប៉ុន្តែយើងមិននឹកស្មានថាអ្វីដែលយើងបានជួបហ្នឹងគឺវាមានមនុស្សដែលថោកទាបទាំងអស់ហ្នឹងឬក៏ពួកដែលសាងបាបកម្មឬក៏ចំណានឈ្នានីសគ្នាឬក៏ពួកដែលធ្វើនឹងក្រក់មួយចំនួនដែលយើងនឹកស្មានមិនដល់ថាយើងមានចិត្តក្នុងការដែលចិត្តល្អក្នុងចែកម្លែកទៅគេយើងក្នុងនាមដែលយើងរស់នៅក្នុងវិស័យមួយយើងចេះចែកម្លែកទៅគេយើងចេះជួយគេប៉ុន្តែវាមិននឹកស្មានថាវាមានពួកថោកទាបទាំងអស់ហ្នឹងឬក៏ពួកចូលចិត្តតែសាងអាក្រក់សាងបាបកម្មហ្នឹងវាទៅបំពេញធ្វើរឿងទាំងអស់ហ្នឹងធ្វើឲ្យយើងមិនជឿថាវាមានកើតមានទាំងអស់ហ្នឹងផងពេលខ្លះយើងគិតវាប្រហែលនឹងនិយាយដែរដោយសារខ្ញុំគ្រាន់តែជាការដែលខ្ញុំបានជួបខ្ញុំចែកម្លែកទេហើយក៏ខ្ញុំក៏មិនចង់និយាយទៅប៉ះពាល់អ្នកណាដែរដោយសារតែយើងឆ្លងកាត់វាឆ្អែតចោលនឹងការដែលវាមានពួកអ្នកខូចហ្នឹងវាបោកលុយអីចឹងទៅព្រោះតែហ្នឹងយើងបើសិនជាយើងនិយាយថាប្រហែលតែយើងហ៊ាននិយាយដោយសារយើងជួបហើយនោះជាបទពិសោធន៍ដែលខ្ញុំចែកម្លែកទៅកាន់បងប្អូនហើយអ្នកខ្លះទៅអាងពួកអាងក្នុងឬក្រុមហ៊ុនហ្នឹងអាងគ្នាអញ្ចឹងទៅយើងអ្នកធម្មតាវិស័យដែលយើងស្រឡាញ់ហ្នឹងបែរវាបំពេញយើងធ្វើយើងអស់ការងារផងពេលហ្នឹងយើងគិតថាយើងសុំតែមកសុខដោះស្រាយជីវភាពធ្វើការនៃការងារដែលយើងស្រឡាញ់ទេប៉ុន្តែយើងវាមិននឹកស្មានថានៅក្នុងសង្គមដែលយើងរស់នៅសម័យគឺវាមានពួកបែបហ្នឹងក្រុមហ៊ុនទាំងអស់ហ្នឹងដែលវាប្រកួតប្រជែងភាសាអាក្រក់ចឹងទាំងអស់ហ្នឹងយើងសឹងតែនឹកស្មានមិនដល់ដូចគ្នាផងដែរខ្ញុំគ្រាន់តែជាការដែលខ្ញុំចែកម្លែកដែលខ្ញុំឆ្លងកាត់ហើយខ្ញុំក៏គិតថាបងប្អូននៃអ្នកដែលក៏នៅជំនាន់ក្រោយៗខ្ញុំគិតថាពួកគាត់នឹងបានជួបមនុស្សល្អៗហើយយើងក៏ធ្វើអ្វីដែលយើងស្រឡាញ់ហើយយើងពេញចិត្តហើយយើងក៏សង្ឃឹមថាប្រទេសជាតិដែលយើងរស់នៅហ្នឹងគឺយើងបានឋានៈនឹងដឹកនាំដ៏ល្អដូចសពថ្ងៃគឺយើងជារីករាយក្នុងប្រទេសដែលយើងរស់នៅឬក៏យើងបានរស់នៅក្នុងប្រទេសដែលយើងបានកើតមកហើយមានឪពុកម្ដាយយើងបានបកកើតយើងមកគឺយើងមានភាពរីករាយក្នុងឆាកជីវិតយើងហើយយើងក៏មិនចង់ទៅសាងអាក្រក់សាងបាបកម្មទៅលើអ្នកណាដែរតែនៅក្នុងជីវភាពដែលយើងក្រីក្រឬក៏អីមួយយើងចេះតែធ្វើទៅតែវាមានអ្នកខូចហ្នឹងវាល្បិចទៅធ្វើបាបឲ្យយើងអ្នកក្រនឹងទៀតចេះតែធ្វើអីធ្វើនោះសឹងតែថាធ្វើយើងប៉ះពាល់គេអញ្ចឹងយើងក៏មិនចង់ទៅប៉ះពាល់អ្នកណាគ្រាន់តែយើងតែការរស់ដើម្បីជីវភាពផងយើងរៀងខ្លួនទេហើយរស់នៅគឺយើងចង់ឲ្យពីភាពដែលយើងពិបាកនេះយើងចង់វាល្អប្រសើរពីមួយថ្ងៃទៅមួយថ្ងៃតែវាមានពុកខលគួយរកស៊ីវាបោកអីចឹងទៅកុំឲ្យថាពេលខ្លះខ្ញុំនិយាយខ្ញុំបកទៅបកមកតែប៉ុន្តែវាឆ្អែតឆ្អន់នៅរឿងហ្នឹងហើយខ្ញុំក៏បានចែកទៅកាន់បងប្អូនដោយសារតែខ្ញុំវាបានឆ្លងកាត់ចឹងទៅខ្ញុំពិតជាគិតថាពេលខ្លះស្ដាយនៅអ្វីដែរវាកើតឡើងហើយវាសឹងហួសនិយាយហើយខ្ញុំគិតថាពេលដែលអ្នកស្ដាងសារអាក្រក់ឬក៏អ្នកដែលចូលចិត្តធ្វើរឿងបាបកម្មឬក៏រកស៊ីបោកឬក៏បើសាងបាបកម្មទៅគេទាំងអស់ហ្នឹងសឹងតែពេលខ្លះស្ដាយមួយជីវិតផងគាត់ហ្នឹងគាត់ធ្វើរឿងអាក្រក់ទាំងអស់ហ្នឹង
វាសឹងតែហួសនិយាយវាខ្លះសឹងថាយើងមិនគួរកើតមកជំរឿធ្វើរឿងបាបកម្មទៅធ្វើរឿងអាក្រក់បំផ្លាញជីវិតអ្នកដទៃទេអានឹងដែលជារឿងដែលយើងត្រូវតែជែកហើយយើងនិយាយពីប្រធានបទមួយប្រធានបទមួយទៅទៀតតែថាយើងបានឆ្លងកាត់រឿងទាំងអស់ហ្នឹងហើយយើងក៏វាទទួលរងការដែលឈឺចាប់វាសឹងតែឆ្អែតឆ្អន់ពីពួកមិនដែលថោកទៀតទាំងអស់ហ្នឹងដែរអញ្ចឹងទៅយើងគិតថាឥឡូវនេះគឺយើងមានឋានៈដឹកនាំល្អយើងក៏សង្ឃឹមថាប្រទេសជាតិយើងកំពុងតែអភិវឌ្ឍគេកាន់តែជឿនលឿនហើយយើងក៏សង្ឃឹមថាធនធានយើងក៏កើតមានធនធានល្អទៅថ្ងៃមុខផងដែរហើយយើងក៏គិតថាទៅថ្ងៃក្រោយទៅក៏មានច្បាប់ក្នុងការដែលជួយទៅដល់មនុស្សដែលមានជីវភាពក្រពិបាកឬក៏ជីវភាពដូចថាពួកខ្ញុំនៅខ្សត់ខ្សោយអញ្ចឹងទៅវាជួបអ្នកខូចហ្នឹងគឺវាមានច្បាប់ក្នុងការការពារដែលប្រជាជនណាដែលល្អឬក៏ប្រជាជនណាមានទំនួលខុសត្រូវហ្នឹងជួយដោះស្រាយគ្នាមិនមែនថាធ្វើអីមួយគាត់ពួកគេអាងមានខ្នងមានខ្សែទៅអាគ្នាអត់ក្រអត់ហ្នឹងគឺវាជួបរងទុក្ខដោយសារតែពួកអាខូចហ្នឹងវាអាងមានខ្នងមានលុយមានសិទ្ធិអំណាចវាចេះជន់យើងទៅអាចសួរថាយើងហ្នឹងវាចង់តែប៉ះពាល់តែទាំងអស់ហ្នឹងទេគឺយើងអត់ចង់តែប៉ះពាល់ហើយយើងក៏មិនចង់ទៅរកស៊ីកាច់កងជាមួយអ្នកណាឬក៏យើងមិនចង់ទៅសាងបាបកម្មជាមួយអ្នកណាផងប៉ុន្តែវាធ្វើមិនតែក្នុងដែលយើងរស់នៅគឺវាជួបមនុស្សទាំងអស់ហ្នឹងហើយខ្ញុំក៏ដូចខ្ញុំនិយាយចឹងខ្ញុំនិយាយពីប្រធានបទមួយទៅប្រធានបទមួយគឺខ្ញុំតែងតែលើកតសារខ្ញុំតែងតែអរគុណទៅលើបុគ្គលល្អហើយគឺជាមនុស្សដែលយើងគួរគោរពហើយក៏កើតមកជាមនុស្សគឺយើងពិតជាមានតម្លៃសម្រាប់តែយើងទាំងអស់គ្នាគួរតែគោរពហើយយើងគួរតែយកគំរូតាមទៅលើមនុស្សល្អដែលគាត់បានកាត់មកជំនួសហ្នឹងគឺគាត់បានធ្វើរឿងល្អសាងអំពើល្អព្រោះថាខ្ញុំព្រោះថាខ្ញុំក៏ខ្ញុំមានធ្លាប់ធ្វើល្អមានអាក្រក់មានអីប៉ុន្តែវាអាចថានៅក្នុងស្ថានភាពផងយើងប៉ុន្តែក៏យើងអាចនិយាយបានថាចិត្តយិនយើងគឺយើងចង់ជួយអ្នកតីព្រោះថាចិត្តចេញពីចិត្តផងយើងគឺចិត្តក្នុងចិត្តដែលយើងល្អហ្នឹងដើម្បីចង់ជួយគេតែពេលខ្លះគ្នាវាឬក៏អ្នកខូចហ្នឹងសឹងតែបកមកលេងយើងវិញសឹងតែពេលខ្លះឡើងអស់អ្វីសពបែបយ៉ាងដោយសារតែមានពួកតែខិលខូចចឹងតែខ្ញុំក៏បានលើកធានបទនេះក៏ខ្ញុំនៅតែសប្បាយចិត្តហើយខ្ញុំក៏តែរីករាយនៅអ្វីដែលខ្ញុំបានចែកម្លែកទៅកាន់បងប្អូនហើយជារឿងដែលមេរៀនដែលខ្ញុំបានជួបហ្នឹងខ្ញុំគិតថាបងប្អូនគួរកុំទៅឆាប់ជឿលើបុគ្គលណាពេកឬក៏យើងឆាប់ជឿទៅលើមនុស្សអូសទាញយើងធ្វើនេះធ្វើនោះឲ្យបានលុយច្រើនក្នុងរយៈពេលខ្លីអីចឹងទៅឬក៏អ្នកដែលចូលចិត្តដែលកថាដឹងតែបងប្អូនឯនោះធ្វើបាបគ្នាហ្នឹងយើងគួរតែរៀនចេះចែកម្លែកគ្នាមកវិញកុំទៅធ្វើរឿងបាបកម្មនឹងបន្តទៅទៀតហើយខ្ញុំក៏បានចែកម្លែកក្នុងប្រធានបទថាបើថាប្រទេសដែលយើងរស់នៅយើងពិតជាស្រឡាញ់យើងពិតជាចង់ឲ្យមានការរីកចម្រើនដូចគ្នាហើយយើងក៏ក្នុងការដែលយើងរស់នៅហ្នឹងគឺយើងចង់បានរស់នៅក្នុងយើងមានគ្រួសារដែលយើងទទួលបាននៅការដែលវាមានសេចក្តីសុខឬក៏យើងអាចនិយាយថាគឺយើងមានគ្រួសារមួយគឺមានសុភមង្គលផងដែរយើងមិនមែនថាយើងធ្វើមកដោយសារយើងចង់បានយើងចង់មានពិតមែនតែយើងក៏មិនទៅធ្វើអាក្រក់ទៅលើអ្នកដទៃយើងមិនទៅសាងបាបកម្មលើអ្នកដទៃដែរដោយសារខ្ញុំដាពីជំនាន់ដែលខ្ញុំដានោះគឺដោយសារយើងក្រអត់ហ្នឹងចិត្តតែធ្វើនេះធ្វើនោះដើម្បីហើយវាបានលុយដើម្បីជួយគ្រួសារពួកគ្រួសារយើងគឺជាអ្នកក្ររងដែរចឹងទៅក្នុងការដែលខ្ញុំចាំលែកប្រធានបទនេះគឺខ្ញុំមានតែការចាំលែកប៉ុណ្ណឹងហើយខ្ញុំក៏អរគុណទៅដល់បងប្អូនដែលបានស្ដាប់ឬក៏អ្នកដែលបានតាមដាននៅលើប្រធានបទខ្ញុំពីមួយវគ្គទៅមួយវគ្គហើយខ្ញុំក៏តែងតែអរគុណទៅលើមនុស្សល្អឬក៏ខ្ញុំតែងតែអរគុណមនុស្សដែលបានជួយទៅកាន់ថាខ្ញុំថាអ្នកដទៃបានធ្វើរឿងល្អជាច្រើនឬក៏អ្នកដែលមានខ្សែបពុតដែរគាត់ធ្វើរឿងល្អហ្នឹងគឺយើងតែងតែគ្រប់នឹងតែងឲ្យតម្លៃទៅគាត់ហើយយើងតែងដូចខ្ញុំនិយាយចឹងគឺខ្ញុំតែងតែមានតែពាក្យអរគុណហើយលើកដៃរៀមដៃតបអរគុណទៅពួកគាត់ហើយក៏ពាក្យដែលអរគុណនោះវាមានច្រើនតែខ្ញុំតែងតែនិយាយពីធានបទមុនផងដែរចឹងទៅខ្ញុំក៏អរគុណតែតើនឹងការបានស្ដាប់ប្រធានបទមួយនេះយើងនឹងបន្តនៅប្រធានបទក្រោយៗទៀតផងដែរ